កសិករនៃកិច្ចចិនជាទីមេត្រីនៅថ្ងៃពុធសប្តាហ៍នេះពេលវេលានៅវ៉ាស៊ីនតោនប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានលើកឡើងថាការផ្ទុះដកក្រាក់នៅទីក្រុងបេរុតប្រទេសលីបង់គឺទំនងជាឧបទ្វីបហេតុមួយតែប៉ុណ្ណោះគួរជំរាបផងដែរថាការពីដំបូងឡើយប្រធានាធិបតីអាមេរិករូបនេះបានបង្ហាញនូវការសង្ស័យថាការផ្ទុះឃ្លាំងស្តុកសារធាតុគីមីនៅទីក្រុងបេរុតប្រទេសលីបង់នេះទំនងជាគម្រោងការបំផ្ទុះគ្រាប់បែកមួយ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានលើកឡើងនៅថ្ងៃពុធសប្តាហ៍នេះពេលវេលានៅទីក្រុងវ៉ាស៊ីនតោនថាករណីផ្ទុះដល់កក្រើកនៅរដ្ឋធានីបេរុតនៃប្រទេសលីបង់ទំនងជាឧបទ្វីបហេតុប៉ុណ្ណោះដោយពីដំបូងឡើយប្រធានាធិបតីរូបនេះបានបង្ហាញការសង្ស័យយ៉ាងខ្លាំងថាវាអាចជាគម្រោងការបំផ្ទុះគ្រាប់បែកមួយនេះបើតាមការចេញផ្សាយដោយសារព្រមមានCNNនៃព្រឹកថ្ងៃប្រហ័ត្រទី6ខែសីហាឆ្នាំ2020តួបីជាយ៉ាងណាល
ដែលជាសារធាតុគីមីងាយបង្កការឆាប់ឆេះនិងផ្ទុះជាទីបំផុតលោកដូណាល់ត្រាំក៏បានសន្យាជួយលីបងផងដែរក្នុងករណីដែលប្រទេសមជ្ឈិមបូព៌ាមួយនេះត្រូវការជំនួយពីអាមេរិកនោះក៏បញ្ជាក់ថាភ្លាមៗបន្ទាប់ពីករណីផ្ទុះនៅលីបងបានកើតឡើងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានចេញមុខអះអាងថាវាទំនងជាការបំផ្ទុះគ្រាប់បែកអ្វីមួយហើយការលើកឡើងនេះគឺលោកត្រាំបានទទួលព័ត៌មានពីមន្ត្រីយោធាជាន់ខ្ពស់អាមេរិកមួយចំនួនទោ